សូមអនុញ្ញាតគ្រប់នឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នូវព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាមិនគួរឲ្យជឿការទស្សន៍ទាយព្រឹត្តិការណ៍ពិភពលោករបស់លោកយាយពីការភ្នែកបាបាវ៉ាន់កាកំពុងខ្លាយជាការពិតបរទេសមិនគួរឲ្យជឿការទស្សន៍ទាយព្រឹត្តិការណ៍ពិភពលោករបស់លោកយាយពីការភ្នែកកំពុងខ្លាយជាការពិតការទស្សន៍ទាយតាក់ទងទៅនឹងព្រឹត្តិការណ៍ពិភពលោករបស់លោកយាយពីការភ្នែកបាបាវ៉ាន់កាជនជាតិប៊ុលការីមានដូចជាការវាយប្រហារអាគារភ្លួរបស់សហរដ្ឋអាមេរិកកាលពីឆ្នាំ2001ការចាក់ចេញពីអឺរ៉ុបរបស់អង់គ្លេសការគំរាមកំហែងពិភពលោកដោយក្រុមអាស៊ីជាដើមសុទ្ធតែបានក្លាយទៅជាការពិតនេះបើតាម The Mirror មុនពេលដែលលោកយាយស្លាប់ក្នុងវ័យ85ឆ្នាំកាលពីឆ្នាំ1996លោកយាយបានព្យាករណ៍ព្រឹត្តិការណ៍ពិភពលោកជាច្រើនរួមនឹងគ្រោះធម្មជាតិផងដែរហើយអ្នកជំនាញបានគណនាថា 68% ការទស្សន៍ទាយរបស់គាត់បានក្លាយជាការពិតបើទោះជាលោកយាយបានស្លាប់ទៅជាង2ទសវត្សរ៍ហើយក្តីកាលពីឆ្នាំ1989លោកយាយបានទាយថាអាមេរិកនឹងត្រូវវាយប្រហារដោយបក្សសាស្លាប់ដៃ2គាត់និយាយថារន្ធត់រន្ធត់បងប្អូនអាមេរិក2នាក់នឹងត្រូវដួលរលំក្រោយការវាយប្រហារក្រុមចចតនឹងចេញរដ្ឋបាលហើយឈាមអ្នកដែលគ្មានកំហុសនឹងហូរស្រោចស្រពកាលនោះនៅថ្ងៃទី11ខែកញ្ញាឆ្នាំ2001ពួកភារកម្មអាល់កៃដាប្រយុទ្ធហោះពីគ្រឿងដើម្បីហោះបំបុកអាគារពាណិជ្ជកម្មអាមេរិកធ្វើឲ្យមនុស្សរាប់ពាន់នាក់បានស្លាប់ដូណាល់ត្រាំលោកយាយបាបាបាននិយាយថាប្រធានាធិបតីទី45ដូណាល់ត្រាំនឹងជួបវិបត្តិដែលនឹងធ្វើឲ្យសហរដ្ឋអាមេរិកធ្លាក់ចុះគាត់បានទីថាមនុស្សគ្រប់គ្នានឹងផ្ញើក្តីសង្ឃឹមនៅរូបគាត់តែគ្រប់យ៉ាងផ្ទុយស្រឡះគាត់នឹងធ្វើឲ្យប្រទេសធ្លាក់ចុះហើយទំនាស់រវាងរដ្ឋភៀកខាងជើងនិងរដ្ឋភៀកខាងត្បូងនឹងកើតឡើងប្រភពខាងលើបន្ថែមលើពីនេះទៅទៀតលោកយាយបាននិយាយថាប្រធានាធិបតីទី45រូបនោះនឹងធ្លាក់ខ្លួនឈឺដោយជំងឺដល់អាត់កំបាំងធ្វើឲ្យលោកថ្លង់និងឈឺក្បាលរ៉ាំរ៉ៃគាត់ក៏បាននិយាយផងដែរថាប្រធានាធិបតីទី44របស់អាមេរិកគឺជាប្រធានាធិបតីស្បែកខ្មៅចាជាប្រធានាធិបតីស្បែកខ្មៅនោះគឺអូបាម៉ាពូទីនលោកយាយក៏បានទាយថាពូទីននឹងត្រូវបានគេធ្វើឃាតហើយអ្នកដែលធ្វើឃាតនោះចេញពីក្រមសន្តិសុខតើរបស់លោកតែម្ដងប៉ុន្តែលោកយាយមិនបានបញ្ជាក់ថាតើប្រធានាធិបតីរូបនេះស្លាប់ឬអត់ការទស្សន៍ទាយព្រឹត្តិការណ៍ធំធំពីររបស់លោកយាយបាបាដែលនឹងធ្វើឲ្យពិភពលោកមានការប្រែប្រួលជារៀងរហូតនោះគឺទី1ចិននឹងក្លាយទៅជាមហាអំណាចបន្តវេនពីអាមេរិកទី2បើរុស្ស៊ីចង់ដឹកនាំពិភពលោកត្រូវរងចាំសិនកាលពី2ឆ្នាំមុនក្រុមអ្នកស្រាវជ្រាវ The Conference Board បានព្យាករណ៍ថាឆ្នាំ2018 GDP របស់ចិននិងវ៉ាអាមេរិកជាស្ដែងកាលឆ្នាំ1970សេដ្ឋកិច្ចប្រទេសចិនតំណាងឲ្យ4ចាតំណាងឲ្យតែ 4.1% ប៉ុណ្ណោះក្នុងចំណោមសេដ្ឋកិច្ចពិភពលោកទាំងមូលហើយបានកើនឡើងដល់ 15.6% នៅឆ្នាំ2015និងបន្តកើនឡើងទៀតអឺរ៉ុបចន្លោះពីឆ្នាំ2033ដល់ឆ្នាំ2045កាតព្វកិច្ចនៅតំបន់ប៉ូលនឹងរលាយធ្វើឲ្យកម្ពស់ទឹកសមុទ្រនឹងកើនឡើងប៉ុន្តែអំឡុងពេលនោះផងដែរមូស្លីមនឹងគ្រប់គ្រងអឺរ៉ុបហើយគឺជាពេលដែលសេដ្ឋកិច្ចពិភពលោកស្គាល់ការរីកចម្រើនខ្លាំងមនុស្សប្រើសរីរាង្គសពនិមិត្តការរីកចម្រើនវិស័យវេជ្ជសាស្ត្រនិងអនុញ្ញាតឲ្យវេជ្ជបណ្ឌិតអាចបង្កើតសរីរាង្គសពនិមិត្តមកព្យាបាលមនុស្សពោលគឺមនុស្សនឹងប្រើគ្រឿងបន្លាស់ដូចឡានម៉ូតូខូចត្រង់ណាបដូរត្រង់នឹងប៉ុន្តែប្រភពខាងលើមិនបានបញ្ជាក់ថាក្នុងឆ្នាំចាស់នៅក្នុងអំឡុងឆ្នាំណាឲ្យប្រកាសទេម៉ាស៊ីនពេលវេលាយើងធ្លាប់ឃើញហើយនៅក្នុងភាពយន្តប៉ុន្តែលោកយាយបាបាបានសន្មតថាចន្លោះឆ្នាំ2262ដល់2304មនុស្សនឹងអាចបង្កើតម៉ាស៊ីនឆ្លងពេលវេលាអវសានផែនដីការទស្សន៍ទាយមួយទៀតដែលពិបាកនឹងជឿគឺលោកយាយបាននិយាយថាផែនដីនឹងដល់ទីអវសាននៅឆ្នាំ5079តើបាបាវ៉ាន់កាជានរណាបាបាវ៉ាន់កាជាជនជាតិប៊ុលការីលោកយាយចាប់ផ្ដើមដឹងថាគាត់មានអំណោយពីធម្មជាតិនេះនៅពេលដែលលោកយាយមានអាយុ12ឆ្នាំពេលនោះមានព្យុះមួយបានគួចគាត់យកទៅទម្លាក់ក្នុងវាលស្រែនៅពេលដែលគាត់ព្យាយាមបើកភ្នែកធូលីបានចូលចាស់បានចូលពេញភ្នែកធ្វើឲ្យគាត់ឈឺចាប់និងចុងក្រោយងងឹតភ្នែកអស់មួយជីវិត
ទារកកើតមិនគ្រប់ខែមានបញ្ហាសុខភាពបបាវង្ការកើតនៅក្នុងគ្រួសារក្រីក្រហើយត្រូវមើលថែប្អូនប្អូនក្រោយមរណភាពរបស់ម្ដាយនិងម្ដាយចុងហើយក្រោយមកឪពុករបស់លោកយាយក៏ត្រូវបានចាប់ខ្លួនដោយក្រោយការចាប់ប្រកាន់ថាបានចូលរួមចលនាគាំទ្ររដ្ឋាភិបាលប៊ុលការីក្រោយមកគាត់ចាប់ផ្ដើមដឹងថាខ្លួនគាត់មានវិញ្ញាណពិសេសខុសធម្មតាដូចជាក្នុងយោសពឬសំឡេងអាចឆ្លើយឆ្លងជាមួយសាកសពនិងរុក្ខជាតិហើយនឹងចក្ខុដែលអាចមើលឃើញព្រឹត្តិការណ៍ដែលនឹងកើតឡើងស្ដែងស្ដែងមនុស្សជាច្រើនភ្លុកទឹកភ្លុកដីទៅផ្ទះរបស់គាត់ដើម្បីឲ្យគាត់ទូទាយលោកយាយអាចមើលឃើញខ្សែជីវិតមនុស្សម្នាក់ម្នាក់ដោយក្នុងខ្សែភាពយន្តតាំងពីពេលចាប់កំណើតរហូតដល់ថ្ងៃស្លាប់ចំណែកជាអត្តបទព័រមីនមួយដែលតកតងទៅនឹងការទូទាយព្រឹត្តិការពិភពលោករបស់លោកយីបាបាវង្ការកំពុងខ្លាយជាការពិតហើយមិនគួរឲ្យជឿនឹងខ្ញុំក៏សូមបញ្ចប់នៅព័រមីនត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែតាមដានស្ដាប់នៅព័រមីននិងវីដេអូរបស់នឹងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់នឹងខ្ញុំដើម្បីទទួលបានព័រមីនថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា